ជនរិះគន់ចេតាដោយភចុសក្រោយនាយដាក់អ្នកលេង TikTok ម្នាក់ថាលក់ជ្រូកខ្វាយឲ្យដឹងលក់ជ្រូកខ្វាយស្រីមិនចំស្រីប្រុសមិនចំប្រុសក្រោយពីល ਾਇ នៅលើបណ្ដាញសង្គមតខ្លួនដែលមានកណេន័យ Facebook ឈ្មោះថា Alec Conan Real ហើយចេតាបានធ្វើមហាជនអ្នកលេងបណ្ដាញសង្គមរិះគន់ដោយភចុសថាជាមនុស្សមើលងាយអ្នកដតីក្រោយពីបាននិយាយទៅកាន់អ្នកលេង TikTok ម្នាក់មានឈ្មោះថា Heti <laughs> ប្រាប់ឲ្យគាត់ حال លក់ជ្រុខខ្វាយឲ្យដឹងលក់ជ្រុខខ្វាយកុំចេះដឹងរឿងគ្រួសារវងត្រកូលខ្លួននឹងពាកថាស្រីមិនចំស្រីប្រុសមិនចំប្រុសជាដើមដែលគេស្គាល់ថាអ្នកលេង TikTok នោះមានឈ្មោះថាហេទីថ្មីថ្មីនេះអ្នកប្រាប់ប្រាប់បណ្ដាញសង្គមល្បីឈ្មោះហៅចេះតាបារាំងបានឡាយនៅលើបណ្ដាញសង្គមតខ្លួននិយាយរឿងជាច្រើនដែលបានកាត់ឡើងជាប់ធាក់តងជាមួយតារាចម្រៀងជីដេវីតនិងតេបប៉្រឹក ក្នុងការឡាយនោះចេតាបានពន្លះខ្លាំងខ្លាំងទៅលើអ្នកលេង TikTok ម្នាក់ដោយនៅក្នុងការឡាយនោះនាងមិនបានបញ្ចេញឈ្មោះទេប៉ុន្តែគេដឹងថាចេតាចង់សម្ដៅដល់អ្នកលេង TikTok មានឈ្មោះហីទីតារា Facebook រូបនេះបាននិយាយភ្ជាប់ពាក្យបងថាលេង TikTok ឲ្យដឹងលេង TikTok លក់ជ្រូកខ្វៃឲ្យដឹងលក់ជ្រូកខ្វៃគំចេះពាក់ពន្ធគ្រួសារវងត្រកូលរបស់ខ្លួនបើមានពេលវេលាយកពេលទំនេរទៅសម្រាប់ទំនុនគំចេះដឹងរឿងគេ ជីដាវីតទៅបឹកសอลានសอลផ្ទះជាភ័ពសំនាងរបស់គេខ្លួនឯងនៅលក់ជ្រូកខ្វៃនៅឡើយមិនបានចោសួរថាតាំងពីល្បីនៅ TikTok លក់ជ្រូកខ្វៃបានសอลអវ័យខ្លះហើយព្រមទាំងនីយាយពាក្យថាស្រីមិនចំស្រីប្រុសមិនចំប្រុសជាដើមការបុលាស់របស់ចេតាទៅលឿអ្នកលេង TikTok ហេទីបានធ្វើឡើងបន្ទាប់ពីវណ្ដាកំពុងមានរឿងចម្រងចម្រាស់ជាមួយហេររយ ដោយអ្នកលេង TikTok នេះបានមង្ហស្សាមួយនៅលើបណ្ដាញសង្គមថានិយាយត្រង់ទោះមានរឿងអីក៏ដោយវ៉ាន់ដាមិនដដែល post ទេធ្វើអីសោះតែបើបោកនោះវិញផុសរឿងជោលឲ្យខ្លួនពាក្យប៉ុនគេរហូតខ្លាច់សាបរលៀមក្រោយពីពាកសម្ដីរបស់ចេតានៅក្នុងការ live របស់ខ្លួនរីកសាយភ័យពេញប្រព័ន្ធផ្សព្វផ្សាយមហាជនមួយចំនួនបានរីករាយគន់ខ្លាំងថាជាមនុស្សនិយាយស្ដីមើលងាយមុខរបស់អ្នកដតី ពួកគេបានចូលទៅបាញ់ចៃមតិថាសូមនិយាយត្រង់តិចតាំងពីដើមចូលចាត់មើលគាត់និយាយលេងសើចជេសបាយដល់តែប៉ុន្មានរឿងចុងក្រោយនេះដូចជាចេញមកលឹះជាងសម័យខ្លួនគេទៀតហើយក៏នៅមានពាក្យបិទជាច្រើនទៀតដែលចង់ឲ្យចេតាកែប្រែនៅការនិយាយមើលងាយអ្នកដទៃនិងមុខរបររបស់គេទៀត